ឲ្យមើលរីវីវមើលមិញឲ្យភ្លុកមកមើលបាញ់ដែរមិញបាញ់ចុះចាំប៉ាទុំមើលខ្ញាច់យកតាមរ៉ាស្កាក្មួយតែញជាអាមេរិកមកគាត់ជាតិរបស់តាតាមមានក្នុងរួមជាតិរបស់ខ្មែរផងជាតិខ្មែរតែខ្ញុំនេះសួរនេះគឺគាត់អាចនិយាយមួយយកយកទៅតាមតាមអត់ចារិសតចារិសតញ៉ាំមែនទេចារិសតញ៉ាំណាណៃចាឲ្យញ៉ាំសាច់ណាណៃមកឲ្យយកទៅដាក់លើតុនោះណាបងអត់ទេមិនដាច់ណាមកខាញ់មកដល់ទៅយកទៅខតទៅយាយហ្នឹងណាហ៎ឥឡូវមកចានទៀតយកចានទៀតដាក់ចានទៀតមកពោពីដល់នេះដាក់លើតាមបាននេះគឺជាតាមខាងនេះបាទមកលើមកគូក្តាមមានគូក្តាមតាមកម្មតាមកម្មអូខេអូអានេះលក្ខណៈលើអាមេរិកគេញ៉ាំវាចឹងដាក់សិនយ៉ាដាក់ហ្នឹងទៅឆាវហ្នឹងពូចាំបានបើអាមេរិកគាត់ឆ្មាណែនេះអាមេរិកមិនលាយទៅបើវិញត្រៃមកមកខ្ញុំដាក់អំបិលបន្តិចហើយហ្នឹងហ្នឹងអំបិលសតបាទមករីវីវមើលមិញឲ្យភ្លុកមកមើលបាញ់តែមិញបាញ់យកចានទៅប៉ែអ៊ំមួយឲ្យខ្ញាញ់យកតែទឹកឲ្យគូស្តេកស្តេកយ៉ាតាមពីមុខចឹងហ្នឹងគូអាមេរិកគូអាមេរិកពីគូអាមេរិកគូអាមេរិកស្តេកស្តេកផលរបស់គេមកញ៉ាំមកផ្លែខ្លីតិចហៅប៉ាឃើញប៉ាប៉ាណាបងចឹកខុសអើមើលម៉ែអើតាណាម៉ែចឹងនេះទឹកឆៃគេជួយចាចានកាសដាក់ខ្លាច់ហ្នឹងមែនមិញញ៉ាំតាមក្រោយទៀតតោះកូនយោគេមានបាយអាមេរិកគេនោះមិនដាក់បើមិនណាអត់ស្មាអត់យកអំបិលមកមកនេះអានិយាយយកថាអូខេចាយាយបាទទេបាទទៅតាមរ៉ាស្កាក្មួយតែញពីអាមេរិកមកចាជឿតាមតាមបងប្អូនហូបមកមកដាក់តែមិនដាក់ការក្រាបលេងចាហ្នឹងហើយមកកូនបងផាល់គាត់មកលេងស្រុកខ្មែរនៅអាមេរិកចាឥឡូវគាត់ទិញតាមឡាស្កាពីអាមេរិកមកបានយកមកជូនមកវ៉ាមីងមីជប់លៀងឡើងរីសតគាត់គាត់នៅដាក់ទៅរីសតទៅស្កាគុលភៀនបៃហងភូមិពូលើគាត់ចោលស្អាតគាត់ចោលស្អាតចការបងការបងផាល់ខ្ញុំឲ្យអ្នកខ្ញុំជូនគាត់ទៅលីតើកន្លែងសុបាយបាច់ទៅរីសតណាទេមករីសតទូទាំងហ្នឹងបងផងអូ thank you yeah you okay មួយលៀងមិញលឹងលឹងនេះទៅខាងមួយក្តានអត់ចាំអត់អមតែបាក់អៀងតាអៀងតាអត់តាម៉ៅបានបបបាចូលដល់មកអៀងតាអត់តាម៉ៅចូលដល់មកឥឡូវនឹងយកសាច់គោចាពីម្លេះហើយនឹងក្រាមពីម្លេះចៃបងអូននៅសុខស្រួលញ៉ាំតែចង់ឃើញចាគាត់ស្គាល់រសជាតិនោះថាតើប្រៀបធៀបនឹងរសជាតិនៅស្រុកខ្មែរខុសគ្នាមិនខ្លាំងតែចាំនិយាយសួររីវីវគាត់ណាលោកមើលសិនមើល review ចា steak យកមកពីអាមេរិកណាតុនឆ្ងាញ់មិនខ្លះខ្ញុំស្ងាត់ក៏ហូបខ្មែរអត់ស្អីឆ្ងាញ់ខ្ញុំមកយកពីអាមេរិកមកផ្ទាល់ស្រាប់ស្រាប់ខ្ញុំមិនអស់អានទៅផ្លាស់ផ្សំមកក្តាមមកយើងអត់ខំមកនេះក្តាមហ្នឹងគួរ
steak steak យ៉ាបានជីជនហោះបានយកមកញ៉ាំទូពោខ្មួយឲ្យខ្មួយបានចាអរគុណមីងសុខភាពល្អចាចាចាអរគុណមីងយកមកជូនមីងមាបងអូនបានហូបមកបានចាចាចាមីងអរគុណច្រើនចាសុខភាពមួយចាចាអរគុណអូខេមិនដែរពូសាច់គោអញ្ចឹងហ៎អូខេចាកាចាកាគេ sponsor ពេទ្យជាយ៉ាបាយទេណាចាគេជុំបងអូនស្រីពៅ sponsor ពេទ្យជាចាខ្ញុំយកគ្រឿងសាច់មកហើយមីងមីងគឺខាគាត់មកជួយចាមីងមីងមីងគឺថាគាត់សកម្មតាំងពីម្សិលមិញមកម៉េចចាជួយធ្វើម្ហូបធ្វើនេះធ្វើនោះហើយមីងមកបន្តជាប់ចាជួយនេះជួយនោះមានញ៉ាំរបៀបចឹងឯងចាជុំគ្នាបងប្អូនសบายយើងញ៉ាំតែឯងក៏មិនសบายដែរចាចាំមកនេះចាំគ្រួសារចង់ទៅចង់ភើបចាំគ្រួសារចាមេផ្ទះតែមួយចេញញុបពីគាត់មកគាត់មករកគ្រប់ល្អព្រោះឯង64 65ឯងផ្លឡើយដាក់ទៅមកដាក់ហើយចូលមកចាសសប្បាយចិត្តបានបងប្អូនគាត់ចូលចិត្តស្ទេចាយកមកពីសហរដ្ឋអាមេរិកហើយនឹងទឹកជើងក្តាមចាចែកពួកគាត់ញ៉ាំជុំគ្នាបងប្អូនចាស្គាល់រសជាតិហើយមានតែចាមានតែជុំជុំបងប្អូនហើយញ៉ាំទាំងទេចាឆ្ងាញ់ជុំគ្នាទាំងអស់គ្នាចាបានសប្បាយចិត្តកតោកតោកតោខ្មៅនោះជិះឡានណាបងខ្ញុំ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 ខ្ញកាត់លើកទីម៉ែវិញមកតាមទៅបកមកតាមដល់តាទៀតទៅទៅទៅវិញទៅចាំបាយណាស់ដល់អាក់Mama can steak in Cambodia. Good. Sup sup bye. Sup sup bye. Sup bye. Bye. Yeah. Sup bye. คือบងប្អូនជុំគ្នាចាញ៉ាំឲ្យឆ្ងាញ់ជុំគ្នា.ចាំអូមកបាយចាប់បានដល់ទៅបាត់ស្បាយចាំអូខេឈីសសើរមកក្នុងច្រើនគេមកសសើរបាយអានេះមកអាមីហៅបើអាយើងបាក់ហើយពុយអត់ចៅខ្លួនហ្នឹងឯងកុំនិយាយបងនៅនោះជាមែនបងបងធៀវនោះជាឥឡូវសៀកលោកកាត់ទូនេះនិយាយមកជួអាចំក្រោយណាចូលសាប់ណាស់ឈប់បែបគាត់ណាស់ណាំបាទឡរោគីឯងបាទនេះណាខ្ញុំទៅទៀតណាគេទៀតI'm not afraid to die.
Sorry, I'm not
ចា៎ឥឡូវនេះវីដេអូយើងមិនដល់ទីបញ្ចប់ចា៎សូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាយ